tao dành chăng tụ là ca ICC nó thì còn lại bán đặt sầm nào cắt tô mê đặt nom Israel nâng mê tốt Israel nâng mê tốt rồi bỏ ham á bây nè tại Amrit kê bạch hăng rồi ấy Israel nó chỉ con chứng rồi bỏ Amrit rồi mình đây là อธิปไตยประเทศมวยตั้งខ្លួនឯងជាទូបីជាខ្លួនឯងមហាអំណាចក៏ត្រូវឯកភាពពីសមាជិកអង្គការសហប្រជាជាតិប្រទេសនានាដែលជាសមាជិក ICC ហ្នឹងICC ហ្នឹងបងប្អូនតុលាការ ICC ហ្នឹងគេនាំគ្នាបង្កើតឡើងសម្រាប់កាត់ទោសមេដឹកនាំណាដែលធ្វើខុសធ្ងន់ឬក៏ប្រទេសណាមួយដែលប្រព្រឹត្តបទល្មើសរំលោភសម្រាប់រង្គៀលប្រជាជនអីអញ្ចឹងតុលាការ ICC អន្តរជាតិហ្នឹងដែលគេដាក់នៅទីក្រុងឡាអេហ្នឹងបងអានឹងវាជាតុលាការរួមមួយបងប្អូនជាតុលាការរួមមួយសម្រាប់កាត់ទោសមេដឹកនាំប្រទេសណាដែលធ្វើខុសធ្ងន់ធ្ងរអញ្ចឹងអាតុលាការ ICC ហ្នឹងគាត់មើលឃើញថាប្រទេសអ៊ីស្រាអែលមេដឹកនាំរបស់អ៊ីស្រាអែលនិងមេតបអ៊ីស្រាអែលរួមជាមួយមេតបហាម៉ាស់ដែលបង្កសង្គ្រាមធ្វើឲ្យប៉ះពាល់ដល់ប្រជាជនឆ្លូតត្រង់នៅប៉ាឡេស្ទីនអញ្ចឹងតុលាការ ICC ហ្នឹងគាត់ដាក់សំណើកាត់ទោសមេដឹកនាំអ៊ីស្រាអែលនិងមេតបហាម៉ាស់អាមេរិកគេប្រឆាំងគេប្រឆាំងហើយឥឡូវហ្នឹងគេកំពុងធ្វើច្បាប់មួយដកសិទ្ធដកអាជ្ញាប័ណ្ណមិនទទួលស្គាល់តុលាការ ICC ហ្នឹងប៉ុន្តែតុលាការ ICC កាលជំនួសកាលពីមុនអាមេរិកហ្នឹងក៏ចូលរួមបង្កើតតុលាការហ្នឹងដែរបងប្អូននេះអានតែខ្លួនធំអានតែខ្លួនចវាយដល់ជើងសុខថាចវាយ អានេះវាដូចមើលទៅដូចដើរខុសដើរផ្ទុយហ្នឹងបងប្អូនគ្មានឯកភាពពីណាទេអាងខ្លួនបងធំមិនពេញចិត្តណាមួយបច្ចេកច្បាប់មួយដាក់ទោសកាត់ទោសហើយវាហួសហេតុបងប្អូនដាក់ទោសដាក់ធ្វើច្បាប់កាត់ទោសតុលាការ ICC ណែមិនទៅចេះបងប្អូនមេត្រាទី1អូនអ្នកទេមេត្រាទី1 តុលាការ ICC ក៏អាចកាត់ទោសមេដឹកនាំលើពិភពលោកបានអញ្ចឹងបានថាតុលាការ ICC ហ្នឹងមិនមែនប្រទេសមួយបង្កើតទេរួមគ្នាបង្កើតធ្វើបានជាតុលាការ ICC ហ្នឹងហ៎តែគេដាក់ទីតាំងនៅនៅឯណាហ្នឹងបងប្អូនតែឥឡូវតុលាការហ្នឹងវាចេញច្បាប់វាចេញអាហ្នឹងដូចចេញអាហ្នឹងគេហៅឯគេខ្មែរយើងគេហៅខ្មែរយើងគេហៅ កណ្ដាស់នាំខ្លួនកណ្ដាស់ចាប់ខ្លួនហ្នឹងគេហៅអីគេបងប្អូនតុលាការគេអ្នកចេញហ្នឹងអាហ្នឹងគេហៅហៅអីគេប្រយ៉ាយនៅចុងចុងមកវាទៅវាមកទៅដូចអញ្ចឹងអាតុលាការ ICC ហ្នឹងហូតដេកាអរគុណលោកសម្រិតដេកាចាប់ខ្លួនឥឡូវហ្នឹងអាមេរិកគេប្រឆាំងដោយទៅប៉ះពាល់កូនជើងរបស់គេអ៊ីស្រាអែលហ្នឹងអញ្ចឹង បានសេចក្តីថាបន្តការគាំទ្រឲ្យសម្រាប់រង្គៀលប្រជាជនឆ្លូតត្រង់នៅប៉ាឡេស្ទីនបន្តទៀតហើយបងប្អូនតុលាការ ICC អន្តរជាតិបានចេញដេកាហើយធម្មតាដេកាហ្នឹងបងប្អូនគ្រាន់តែចេញទេប៉ុន្តែទៅចាប់អាណាបានមួយទេប៉ុន្តែវាជាសារមួយឲ្យពិភពលោកដឹងថាអ៊ីស្រាអែលមេដឹកនាំរបស់អ៊ីស្រាអែលមេតបអ៊ីស្រាអែលមេតបហាម៉ាស់3-4នាក់ហ្នឹងបង្កសង្គ្រាមឲ្យស្លាប់ប្រជាជនឆ្លូតត្រង់នៅប៉ាឡេស្ទីន អានេះវាគ្រាន់តែជាសារមួយទេប៉ុន្តែមិនដែលចាប់អាណាបានទេតើគាត់ថាជាសារអញ្ចឹងឥឡូវអាមេរិកគេធ្វើច្បាប់មួយប្រឆាំងហើយគេរកដកសិទ្ធដកអីណារបស់អន្តរការ ICC ហ្នឹងទៀតបងប្អូនឥឡូវបងប្អូនច្បាប់ម្ដងទៀតនេះគេកំពុងធ្វើច្បាប់ហ្នឹងគេប្រជុំនៅក្នុងសភាអាមេរិកសមាជិកសភារបស់សហរដ្ឋអាមេរិកបានអនុម័តច្បាប់ដោយដាក់ទណ្ឌកម្មតុលាការ ICC ជំវិញការលើកអនុវត្តច្បាប់ ដាក់ទណ្ឌកម្មតុលាការ ICC កណ្ដុំឆៃបងប្អូនដែលលឺអញ្ចឹងបានសេចក្តីថាតុលាការ ICC ហ្នឹងអាចទេបងប្អូនអញ្ចឹងបាច់បង្កើតឲ្យនាំគ្នាបង្កើតតុលាការហ្នឹងបើគ្មានអាណាមួយស្ដាប់ផងបានទៅធ្វើបានប្រទេសតូចៗប្រទេសម្រៀលម្រៀលហ្នឹងដល់ពីអំណាចប្រណបត្តិពីអំណាចឯងតុលាការហ្នឹងវាជាកន្លែងកំពូលមួយ ហើយតុលាការ ICC នេះបងប្អូនគេបង្កើតឡើងសម្រាប់កាត់ទោសមេដឹកនាំពិភពលោកមកអាណាធ្វើខុសធ្ងន់ធ្ងរដូចជាពូទីនដូចជា
មេតបអ៊ីសរ៉ាអែលឬក៏ប្រធានអ៊ីសរ៉ាអែលហាម៉ៃហ្នឹងព្រោះអីបងប្អូនដោយសារក្រុមហ្នឹងបង្កសង្គ្រាមសម្លាប់ប្រជាជនស៊ីវិលនៅប៉ាឡេស្ទីនមកតសប់ថ្ងៃនេះចិត្តចូល40000នាក់ហើយបងប្អូនស្លាប់ដោយសារសង្គ្រាមអ៊ីសរ៉ាអែលនិងហាម៉ាសអញ្ចឹងតុលាការហ្នឹងគេឃើញគេមើលឃើញថាបើមិនកាត់ទោសมันអាចបញ្ឈប់បានហើយក្នុងការកាត់ទោសនេះបងប្អូនស្បៃទេប៉ុន្តែវាជាសារនយោបាយមួយអញ្ចឹងអាមេរិកគេប្រឆាំងនឹងតុលាការ ICC ហ្នឹងគេធ្វើច្បាប់មួយដើម្បីរដកសិទ្ធិដកអាជ្ញាប័ណ្ណអីរបស់តុលាការ ICC ហ្នឹងអញ្ចឹងគាត់ថាបកើតខ្មោចឯងតុលាការអាចអីបើកាត់ទោសកាត់អូនអូនមកកាត់ទោសសមុទ្រចិនកណ្ដូងឲ្យទៅឲ្យទៅប្រទេសណាហ្នឹងចិនអត់ត្រូវដល់អត់ទេហើយឡូវកាត់ទោសពូទីនតាមចាប់អីចឹងពូទីនតាមប្រយ័ត្នមើលអញ្ចឹងតារាការនោះអត់ថ្មីទេបងលីហុងអត់ថ្មីទេបងគុសបានណូថ្មីក្រហបអស់ថ្មីវានោះហើយឡូវមើលហើយតារាការ ICC ហ្នឹងអត់មានមកកាត់ទោសឬក៏មកបើកកាយសំណុំរឿងអូហ្វីលីពីនអរគុណបងលីហុងមកបើកកាយសំណុំរឿងអាមេរិកទេក្រន់តែទៅកាត់ទោសកូនជើងអាមេរិកអ៊ីសរ៉ាអែលអ៊ីសរ៉ាអែលកូនជើងអាមេរិកគេកាត់ទោសមេដឹកនាំអ៊ីសរ៉ាអែលហ្នឹងឲ្យមេតបអ៊ីសរ៉ាអែលកាត់ទោសហាម៉ាសមេតបហាម៉ាសក៏អាមេរិកហ្នឹងគេអះអន់សម្ព័ន្ធចិត្តគេថាកាត់ទោសកូនជើងគេណែទៅចេះហ្នឹងឯងបងធំបងប្អូនអញ្ចឹងមិនថាគ្មានយុទ្ធធរទេក្នុងលោកនេះគ្មានយុទ្ធធរសម្រាប់អ្នកតូចឬអ្នកក្រទេក្នុងលោកនេះអញ្ចឹងអាតុលាការ ICC តុលាការអន្តរជាតិ ICC ហ្នឹងស្បីទេបងប្អូនមានអំណាចអីឥឡូវមកគេកំរាមកាត់ទោសតុលាការ ICC ទៀតទេណូហើយកាលនាំគ្នាបង្កើតតុលាការហ្នឹងក៏មានបងធំហ្នឹងក៏គាត់ទៅបង្កើតដែរគាត់ផ្ដល់លុយផ្ដល់អីឲ្យតុលាការ ICC កាលពីជំនាន់មុននោះដល់ពេលឥឡូវអាតុលាការ ICC ហ្នឹងគេដាក់អានឹងគេធ្វើតាមទួនាទីគេធ្វើតាមក្រឹតក្រមតឡាការធ្វើតាមក្រឹតក្រមច្បាប់របស់តឡាការអន្តរជាតិនេះត្រូវអញ្ចឹងមេដឹកនាំប្រទេសណាមួយដែលធ្វើអំពើប្រីផ្សៃខុសនឹងសិទ្ធិមនុស្សអន្តរជាតិអីតឡាការគេកាត់ទោសឲ្យទោះបីមិនទៅកាត់ទោសទៅចាប់ក៏គេកាត់ទោសប្រយោលគេកាត់ទោសជានយោបាយគេកាត់ទោសជាការទូតអីចឹងគេតែងធ្វើអញ្ចឹងប៉ុន្តែឥឡូវនេះក៏តឡាការនឹងកាត់ទោសមេដឹកនាំអ៊ីសរ៉ាអែលដែលទៅសម្រាប់ប្រជាជនប៉ាឡេស្ទីនរកួរជើង40000នាក់មកទល់សប្តាហ៍នេះក៏ថាកែរបស់អាអ៊ីសរ៉ាអែលគេខឹងឥឡូវហ្នឹងគេមកដាក់ច្បាប់ដាក់អីណាកាត់ទោស ICC វិញគេទៅចេះវិញអស់សំណើចបងប្អូនបើ ICC កាត់ទោសហាម៉ាស់បានណាដោយបងកំលីថាអញ្ចឹងបើកាត់ទោសតាហាម៉ាស់ហ្មងកុំកាត់ទោសអ៊ីសរ៉ាអែលបងធំគាត់មិនលូកដៃទេប៉ុនដើម្បីយុទ្ធធម៌តុលាការ ICC គេធ្វើតាមឋានានុក្រមគេកាត់ទោសតាហាម៉ាស់មិនបើអាអ៊ីសរ៉ាអែលនឹងវាបង្កអញ្ចឹងដែរហាមមិនស្ដាប់ឲ្យបញ្ឈប់ចរចាគ្នាក៏មិនស្ដាប់បាក់មិនបើអអាងបងធំឥឡូវមើលអាអ៊ីសរ៉ាអែលអត់សូវតវ៉ាមកទៅជាបងធំនេះតវ៉ាវិញអញ្ចឹងមិនថាគ្មានយុទ្ធធម៌ទេគ្មានប្រជាធិបតេយ្យទេចេះតែថាគ្មានសិទ្ធិមនុស្សទេបើយល់ពីសិទ្ធិមនុស្សអត់ទៅលូកដៃទេនេះយើងជាបងធំមិនត្រូវលូកដៃរឿងតុលាការ ICC ទេត្រូវឲ្យតុលាការ ICC កាត់ទោសមេដឹកនាំអ៊ីសរ៉ាអែលហាម៉ាស់ដើម្បីបញ្ឈប់ការកាប់សម្លាប់រង្គាលប្រជាជនឆ្លូតត្រង់នៅប៉ាឡេស្ទីននេះទៅចឹងប៉ុន្តែអត់ប្រយ័ត្នអាកដលបំមេះបុននេះអាកដលបំមេះឲ្យលោតមកអញវិញឆ្នេះឯងជេរម៉ែឯងមកវាហ៊ានមកខ្ញុំទេអត់ហ្នឹងបុននេះប្រយ័ត្នអោជោកខ្ញុំខឹងអោជោកខឹងឲ្យព្រឹងធំទៅស្រុកខ្មែរវិញទៅអាកូនចង់ទៅផងខឹងហ្នឹងនិយាយការពិតខឹងទៅបើថាតារាការ ICC មកប៉ះពាល់បកបងធំក៏មិននេះដែរកណាកូនជើងរបស់បងធំហ្នឹងក៏ទៅលូកដៃធ្វើចង្អេរចង្អាងតឹងទឹះអញ្ចឹងបានថាគ្មានយុទ្ធធម៌ទេក្នុងលោកនេះគ្មានប្រជាធិបតេយ្យកបេះខែអីទេក្នុងលោកនេះគ្មានសិទ្ធិមនុស្សអីទេក្នុងលោកនេះសម្រាប់អ្នកក្រអ្នកតូចអ្នកតន់ខ្សោយគ្មានទេបងប្អូន
ឥឡូវហ្នឹងអាបេដាសិទ្ធិមនុស្សហ្នឹងខ្ញុំបានបញ្ឈប់សង្គ្រាមការកាត់សម្លាប់នៅប៉ាឡេស្ទីនណាអត់ផងហ្នឹងបដ້ອຍឲ្យអាអ៊ីស្រាអែលខ្លោងដាក់មិនត្រូវមកនេះទេណាថ្ងៃមុនដូចអ៊ីស្រាអែលគេបាញ់មីស៊ីលចូលដូចចូលមកទីពេទ្យឬក៏ចូលកន្លែងក្មេងអីហ្មងគេសុំទោសដោយការយល់ច្រឡំកណ្ដុំឆែបបាញ់មីស៊ីលរាប់រយគ្រាប់ចូលទៅមន្ទីរពេទ្យសុំទោសច្រឡំអាញាយអញអ៊ីសរ៉ាអែលបាញ់មីស៊ីលចូលមន្ទីរពេទ្យអ៊ីសរ៉ាអែលបាញ់មីស៊ីលចូលទៅលើតំបន់របស់ប្រជាជនឆ្លោតត្រង់យល់ច្រឡំសុំទោសអាមេរិកអត់និយាយអីម៉ាត់តរាការកាត់ទោសដាក់សំណើកាត់ទោសអ៊ីសរ៉ាអែលចេញមុខការពារឯណាទៅសិទ្ធិមនុស្សដែលកាន់ខ្លួនជាសិទ្ធិមនុស្សហ៎អញ្ចឹងបានថាគ្មានទេក្នុងលោកនេះសិទ្ធិមនុស្សបងប្អូនអត់ស្គាល់អត់លើកឌីលបងធំប្រយ័ត្នបងធំដាក់តនកម្មលែងឲ្យលក់ដូណិតលែងឲ្យលក់ដូណិតឲ្យលក់អីអ្ហ៎លក់ផ្លូវភេទជួបឲ្យលក់ដូណិតតែលក់ផ្លូវភេទម្ដងចឹងអត់ឲ្យលក់ដូណិតតែដេកស៊ីអាសុំលុយវល់ភេទដេកស៊ីអាណាខាត់ចាំមើលមើលលើកទៅតែសុកខលទៅអត់ទៅសុកទៅវិញអើអាចិនសុកណាលេងអត់ស្គាល់អត់លើកឯងលើកទៅចង្កាលលេងជេរម៉ែឯងក៏ដូចម៉ែអាចងរៃចឹងបានថាជូនប៉ុណ្ណឹងចុះបងប្អូនគ្មានយុទ្ធធរទេសម្រាប់អ្នកតន់ខ្សោយសម្រាប់ប្រទេសតូចសម្រាប់ប្រទេសក្រប្រជាធិបតេយ្យសិទ្ធិមនុស្សហ្នឹងនៅត្រឹមបបោមាត់ប្រទេសធំទេហើយនឹងពួកអាគ្រប់គ្រងប្រទេសធំតាប្រមាណហ្នឹងមានអារាំងស៊ីកហួរឯងចាអៀងមានអាម៉ែមានអាជិនសុកមានជាធិបតេយ្យសិទ្ធិមនុស្សប្រជាធិបតេយ្យសិទ្ធិមនុស្សប៉ុន្តែវាអត់មានលើកការវាអត់មានលើកឡើងពីប្រជាជនឆ្លូតត្រង់នៅប៉ាឡេស្ទីនស្លាប់ដោយសារសង្គ្រាមជិត40000នាក់បងប្អូនណាជិត40000នាក់អាមនុស្សហ៎ហើយបាញ់ចូលមកទីពេទ្យវិញបងប្អូនបាញ់ចូលសាលាវិញគេថាសឡំអាចអឹមសអីអានេះឬសិទ្ធិមនុស្សចឹងបានថាកុំបាច់ខ្វល់ខ្វាយច្រើនទៅបងប្អូនថ្ងៃណាក៏យើងកម្ពុជាយើងកុំថាយើងងាកទៅណាយើងងាកមកប្រទេសរិចយើងងាកទៅប្រទេសកើតយើងងាកទៅប្រទេសជើងយើងងាកទៅណាក៏គេចង់ធ្វើបាបគេនៅតែធ្វើអញ្ចឹងបងប្អូនកម្ពុជាយើងនោះប្រទេសយើងតូចចំនួនប្រជាជនប៉ុណ្ណឹងបើគេចង់ធ្វើបាបយើងអត់ខុសអីទេគេប៉ុន្តែគេថាយើងហ្នឹងគេចោទយើងគេចង់វាយស្កែហ្នឹងស្រគារីគេថាស្កែស្គួតតែប៉ុណ្ណឹងបងប្អូនយើងមកថាថ្ងៃណាខ្វល់ពេកណាហើយអើភួននេះឡើងធឺបោមាសនាំគ្នាគ្រប់ត្រួអាជុំគួតនឹងទៅអាដាក់រូបស្អីស្អាតចូលជេរអញហ្នឹងបាញ់យកនេះនាំគ្នាគ្រប់ត្រួអាចំគួតនឹងទៅអញស្គួតណាមីចំគួតមើលកម្មវិធីសេនាសន្តិភាពសុបាយសុបាយហ่าសុបាយសុបាយថ្ងៃហ្នឹងបងលីហុងគេចង់ធ្វើបាបយើងស្រួលងល់ហ្នឹងគេចោទថាយើងស្គួតគេវាយយើងស្លករីអញ្ចឹងបានថាបងប្អូនជូនមកហ្នឹងចុះតុលាការ ICC អន្តរជាតិ ICC អត់ថ្មីទេឥឡូវហ្នឹងមានគេធ្វើច្បាប់កាត់ទោសអាតុលាការនេះចុះមានអញ្ចឹងទៀតមានបងធំជាងតុលាការ ICC ទៀតទៅអញ្ចឹងអើបងកំលីអឺ Stanley Key អើ we would son come on ហើយមួយទៀតនេះជួងនឹងខ្មែរយើងម្ដងបងប្អូនណាបងប្អូនស្គាល់មេឃសវណ្ណរាអត់បងប្អូនអ្នកលេងនយោបាយស្គាល់ហើយមេឃសវណ្ណរាក៏ធ្លាប់ជាប់គុកក៏ធ្លាប់អីនៅស្រុកខ្មែរហើយគាត់នឹងជាក្រុមប្រឆាំងតែគាត់ជាកម្មសខានិយមហើយហេតុអីក៏ខ្ញុំលើកមីសវណ្ណរាមកនិយាយ
លោកមេសវណ្ណរាពេលនេះថ្មីថ្មីនេះប្រកាសបើកបាក់ចំនួនថ្មីអញ្ចឹងនៅកម្ពុជាយើងមានបាក់មួយទៀតហើយបងប្អូនអញ្ចឹងវាឡើងប្រមាណហើយបងប្អូនមានបាក់ប្រមាណហើយបងលីហុងស្រុកយើងមានបាក់ប្រមាណហើយហ្នឹងហើយប្រជាធិបតេយ្យនោះខ្ញុំគាំទ្រឲ្យលោកមេសវណ្ណរាបើកបាក់កំដើស្រីតាមចិញ្ចើមផ្លូវកំដើធ្វើអីប្រេះប្រាសបើកបាក់រស់សម្លេងឆ្នោតធ្វើឲ្យឈ្នះបានដឹកនាំប្រទេសឬក៏បានឡើងទៅប្រធាននេះប្រធាននោះនឹងឲ្យវិជាធិបតេយ្យនរណាគេថ្លើមធំម៉េះប្រាប់ខ្ញុំឲ្យដឹងមេសវណ្ណរាក៏ឆ្លាតខ្ញុំទទួលស្គាល់ថាមេសវណ្ណរាឆ្លាតហើយមេសវណ្ណរានេះបងប្អូនណាគាត់ខាងកម្មសខានិយមឥឡូវនេះក្រោយពីគាត់តាមដាននយោបាយក្នុងស្រុកនិងនយោបាយក្រៅស្រុករបស់ក្រមប្រឆាំងដែលមានអកម្លាំងជាតិដែលមានឆន្ទៈកំពុងតែឆ្លោះគ្នាបែកបាក់គ្នាមេសវណ្ណរាហក់ចូលនយោបាយបើកបាក់ថ្មីគឺបាក់ចំនួនថ្មីឱកាសបិណ្ឌឱកាសល្អបិណ្ឌមេសវណ្ណរាបងប្អូនមេសវណ្ណរាបងប្អូនដឹងច្បាស់ហើយថាជាអ្នកកឹមសខានិយមកឹមសខានិយមនៅឡើងខ្ញុំគាំទ្រឲ្យកឹមសខានិយមបើកបាក់នៅឡើងកុំអោយអារាំងស៊ីវាបានដៃពេកហើយខាងកឹមសខានិយមសពថ្ងៃហ្នឹងក៏មាននៅក្នុងក្រុមរាំងស៊ីដែរក៏មាននៅក្នុងក្រុមរបស់យាហួរបង្កើតថ្មីនេះដែរអញ្ចឹងកាលណាបើមេសវណ្ណរាបើកបាក់ថ្មីនៅក្រោមការគ្រប់គ្រងរបស់កឹមសខានិយមអ្នកដែលកឹមសខានិយមកំពុងគ្មានទីជំរកទៅជ្រកកោនជាមួយរាំងស៊ីជាមួយបាក់កម្លាំងជាតិជាមួយបាក់ឆន្ទៈនិងក្រឡេកមើលមេសវណ្ណរានឹងចូលមកមានសវណ្ណរាអត់មានគណៈបកប្រជាជនឬក៏ប្រជាជនណាទៅចូលទេគ្នាវាហ្នឹងខ្ញុំគ្រប់គ្រងឲ្យមានសវណ្ណរាបង្កើតបកហ្នឹងធ្វើឲ្យអាឆន្ទៈអាកម្លាំងជាតិច្បុកច្បល់ហើយបងប្អូនកម្លាំងជាតិ 100% របស់រាំងស៊ីដែលមានរាំងស៊ីនៅពីក្រោយខ្នងហើយឥឡូវមានសវណ្ណរាបង្កើតបកចំនួនថ្មីដែលមានកឹមសខានៅពីក្រោយណែលេងគ្នាបងប្អូនលេងគ្នាឯណាតោតែមួយនោះរាំងស៊ីកឹមសខាតែមួយអាពាក្យតែមួយនឹងបាត់យូរអើយអញ្ចឹងជំរាបដល់អាត្បាល់បុកអាត្បាល់បុកតែងតែវាយប្រហារកម្មនោជាវាយប្រហារកឹមសខាហើយឥឡូវនេះសេនាដៃស្ដាំរបស់កឹមសខាកម្មនោជាចេញមុខបាក់បាក់ថ្មីតើអាត្បាល់បុកគិតយ៉ាងណាអ្នកឯងអត់ញុយញងឯងឆ្លោះគ្នាទេប៉ុន្តែឯងគិតបើអាត្បាល់បុកអាត្បាល់បុកឲ្យមេសវណ្ណរាហ្នឹងក៏មិនសូវត្រូវគ្នាដែរអញ្ចឹងជំរាបតត្បាល់បុកឲ្យវាលាំងខ្លះអញដឹងទេអញមិនធ្វើឲ្យឆ្លោះគ្នាទេអញញ៉ាកដាលទៅអពុនឆ្លោះគ្នាមើលលេងតិចអ្នកអូនឡុងមេសវណ្ណរាបើកយកទៅធ្វើគ្រូយុទ្ធសាស្ត្រអាចខ្លាំងអឺមេសវណ្ណរាខ្លាំងរឿងបើកតុកតុកបើកបុកបរាស់ហ្នឹងប៉ាបាក់អូនឡងឯងនៅមិនសោកទីឡើយម្សិលមិញម្សិលមិញចឹងហ្នឹងគូជួបបបានប្រកាសលទ្ធផលក្រមប្រកាសលទ្ធផលការបោះឆ្នោតក្រមប្រឹក្សាខេត្តក្រុងអញ្ចឹងស្រុកខេត្តក្រុងអើនិយាយពីលទ្ធផលនោះឃើញតាកំឡុងជាតិ0កៅអី0ត្រឹកឆ្នោត0កៅអី0ត្រឹកឆ្នោតអាឆានតាក់បានខ្លះអើមានសវណ្ណរាឃើញអញ្ចឹងមានអីប្រកាសបើកបាក់មួយវឹបបាទពីរនោះសូនណាអូនឡងដល់យកបាល់ឲ្យមានសវណ្ណរាទៀតឱកាសល្អបិណ្ឌមានសវណ្ណរាហើយមិនមិនបាក់បាក់អូនឡងហើយប៉ិនឱកាសល្អហើយហើយមានសវណ្ណរាប្រកាសបើកបាក់ពេលនេះណាឆ្លាតខ្ញុំគិតថាឆ្លាតចូលអាឆានទៀតអាកំឡុងជិះពងខំគ្នាអញ្ចឹងអ្នកនៅក្នុងបកសមាជិកបកហ្នឹងកំពុងតែលេលើដឹងទៅណាមានសវណ្ណរាហូបបើកឆ្លាតតែយកទៅឆ្លាតចាឥឡូវអាប៉ាក់ភ្លើងទៀនអាប៉ាក់ភ្លើងទៀនមួយអាឆានតែឯណាកំឡុងជាតិហែកចែកគ្នារញ៉ៃឥឡូវមានសវណ្ណរាមកចែកម្លេះថែមទៀត2ហ្មងអឺអត់ឡងកាលស្ដាប់មានសវណ្ណរានៅកម្រៀតដេលីនិយាយអន់ជាងប៊ុននេះទៅទៀតកាលពីប្រហែលថ្ងៃមុនសិនថ្ងៃមួយមិនដឹងទេគេធ្វើអីគេ
គេធ្វើគម្របខួបកម្ពុជាក្រោមបាត់បង់70ឆ្នាំអញ្ចឹងមានសមានរដ្ឋប្រកាសច្បាស់ហ្មងបើកបាក់ចំនួនថ្មីអញ្ចឹងប៉ិនមិនដឹងបានបើកឯនោះមានសំណើទៅក្រសួងហាផ្ទៃឯនោះខ្ញុំមិនទាន់ដឹងទេប៉ិនខ្ញុំឮមានសមានរដ្ឋនិយាយច្បាស់នៅខេមរៀដេលីនោះអាតាំងសាដាក៏វានិយាយដែរបើកឯងបាក់ចំនួនថ្មីណាចំនួនថ្មីចំនួនថ្មីចូលទៅនៅក្នុងនោះនៅក្នុងនោះបើតាមខ្ញុំដឹងបណ្ឌិតសេងរីអត់ទេបណ្ឌិតសេងរីងាកមកជាហួរហើយស្អីគេអាប្រជាធិបតេយ្យ KMD ហើយអញ្ចឹងនៅក្នុងនោះប្រហែលជាមានកំសុកឬក៏មានម៉ែនណាត់កំសុកម៉ែនណាត់មានចវណ្ណរាហើយណាអីណីហ្នឹងខាងកឹមសខាយោមហ្នឹងសងំយកពឹសយូរហើយហ្នឹងអត់ឃើញចេញសកម្មភាពអីធ្វើអីសោះអត់ឆ្លើយតបអីសោះឲ្យខាងរាំងស៊ីនឹងវាយត្រង់ត្រង់ខ្លួនដល់ឥឡូវអាឆន្ទៈអាកម្លាំងជាតិវាយគ្នាត្រង់ខ្លួនមានសវណ្ណរាចេញមកប្រកាសបើកបាក់ណែកឹមសខាយើងឆ្លាតទៅតាចាស់ចាស់អស់សិទ្ធណាគាត់បានធ្វើប្រធានបាក់3ថ្ងៃហើយអើប្រកាសបាន3ថ្ងៃអេមានសំណើមានក្រសួងហាផ្ទៃបាក់ឲ្យបើកអញ្ចឹងដាក់សុំក្រសួងហាផ្ទៃឲ្យបើកគោជបតួស្គាល់បាក់មួយអញ្ចឹង3ថ្ងៃឡើងធំអើយកំភ្លើងធំបានឡើងដល់3ថ្ងៃគ្រប់ទឹកណាមេបាក់មួយមានអ្នកចែកចូលបន្តិចទេអូនឡងក៏ដឹងច្បាស់បងឡងឯងចេញឃ្លីបកានជើងខាងណាកានខ្ញុំមិនដឹងទេប៉ុន្តែអាកម្លាំងជាតិទៅហើយកម្លាំងជាតិដែលមានរាំងស៊ីនៅក្រោយខ្ញុំថាទៅចប់លទ្ធផលបោះឆ្នោតក្រុមប្រឹក្សាឃុំខេត្តក្រុងខ្ញុំអង្គុយស្ដាប់ទៅលឺសូរ0 0 0 1 2 2 2អសនៈ1 0 2 1 0ខ្ញុំអង្គុយស្ដាប់ខ្ញុំអញ្ចឹងចូលបងប្អូនបងប្អូន63នាក់នៅក្នុងនោះមានអូនឡុងមានបងកំលីជាអ្នកតាមដាននយោបាយបងលីហុកចំនួនអាសនៈភូចំនួនអាសនៈក្រុមប្រឹក្សាស្រុកខេត្តក្រុងមានប្រមាណខ្ញុំនិយាយជាង2ខែរួចហើយរឿងប៉ាក់មេសវណ្ណរានឹងនោះហេនិយាយស្កាត់មុនមិនដឹងញៀនអូនឡងឯងដឹងញៀនប៉នោះប៉ក្រៀមក្រោះគ្មានទឹកធ្វើស្រែទេអូប្រៃជីកធ្វើហើយវាមានហើយវាបូមយកដាក់ធ្វើស្រែមើលបងលីហុងអូនឡងមើលបងប្អូនអត់ដឹងអាសនៈក្រុមប្រឹក្សាស្រុកខេត្តខណ្ឌក្រុងមានប្រមាណទាំងអស់គណៈបកប្រជាជនបានប្រមាណអាភ្លើងទៀនបានឆាន់កៈប្រមាណកម្លាំងជាតិបានប្រមាណហ៊ុនប៉ាច់បានប្រមាណខ្ញុំអង្គុយស្ដាប់ប្រកាសគេប្រកាសថាខេត្តនេះប៉ុណ្ណេះខេត្តនោះប៉ុណ្ណេះខេត្តនោះប៉ុណ្ណេះហើយខ្ញុំមកខ្ជិលកត់ខ្ញុំចង់ចាំស្ដាប់អាសរុបមើលប្រមាណអត់គេអត់ថាសរុបទាំងអស់ប្រមាណគណៈបកប្រជាជនបានប្រមាណអាសនៈក្រុមប្រឹក្សានោះឆន្ទៈប្រមាណអាកម្លាំងជាតិបានប្រមាណប៉ុន្តែខ្ញុំបើតាមខ្ញុំមើលនៅតាមខ្ញុំស្ដាប់នៅតាមមណ្ឌលនៅតាមខេត្តនានាហ្នឹងខ្ញុំឃើញតែអាភ្លើងអាកម្លាំងជាតិ1 0 1 0 2 1 0ខ្ញុំមិនសើចឌឺឲ្យប៉ាណាទេក៏មានខ្ញុំមានប្រភពសម្ងាត់ណាមើលផ្ដាល់ឲ្យតិចមើលឲ្យសម្ងាត់មកមានរបាយការណ៍ចង់បានទេឲ្យមកឲ្យមកខ្ញុំបន្លោនោះមិនសូវបានឡាយសួរបងប្អូនអើយប្រពន្ធគេទៅស្រុកខ្មែរជូនប្រពន្ធទៅស្រុកខ្មែរយប់មិញឡើងម៉ោង4ឡើងម៉ោង1យប់មិញទៅសរុបទៅឆន្ទៈជាង300កម្លាំងជាតិបាន60ចំប៉ែកលែកអញ្ចឹងទេសរុបទាំងអស់300ទៅ60រាំងស៊ីស្រែកឲ្យជួយកម្លាំងជាតិមករាវបាល់6ទេស្បៃអើយអញ្ចឹងមីចវណ្ណរាបើកប៉ាក់ចំនួនថ្មីនឹងត្រូវមិនគាត់ហើយដល់ខែ8សំផូតប្រៃជីកភូណនចឹងបានថាសរុបមកវិញនេះបងប្អូន
ខ្ញុំគ្រប់គ្រងឲ្យលោកមីសវណ្ណរាកម្មសខានិយមចេញមុខមកបាក់បាក់ធ្វើបាក់មួយគេឯងឯងនោះសងំឲ្យខាងរាំងស៊ីវាយឲ្យអូនឡុងវាយដូចផ្ទះហើយអូនឡុងខ្ញុំដឹងថាទៅណាអូនឡុងឯងអូនឡុងបងប្អូនឆាន់ទៀតអូនឡុងទៀតឆាន់អូនឡុងគាត់អាភ្លើងទៀនដល់ពេលភ្លើងទៀនមិនដំណើរការហែកចែកគ្នាឡើយអូនឡុងហ្នឹងក៏ទៅឆាន់ទៀតគាត់មិនគ្រប់គ្រងអាកម្លាំងជាតិទេលោកខ្ញុំក៏គ្រប់គ្រងមើលទៅដូចដង្ហើមចង្រិតចឹងអាណាទៅគ្រប់គ្រងកើតទេឡូឡុងថ្ងៃនេះខាងក្រៅអូខេទៀតទេអត់ទេច្រៀងអីឥឡូវធ្វើការមិនសូវបានឡាយទេបែបខានឡាយខានអីឥឡូវធ្វើការពេញហើយក្នុងមួយខែនេះប្រពន្ធគេទៅស្រុកខ្មែរបាត់ហើយអូនរឿងស្រស់ហ่ะមើលខ្ញុំមានអីចាក់ទីងទួចមើលព្រោះមើលសិនរឿងប៉ចំនួនថ្មីរបស់មីសវណ្ណារានេះជូនប៉ុណ្ណឹងចុះខ្ញុំគិតថាមីសវណ្ណារាដោយមើលឃើញឆន្ទៈនិងអាកម្លាំងជាតិកំពុងឆ្លោះគ្នាដណ្ដើមគ្នារខេរខាក់មីសវណ្ណារាហក់ចេញមុខប្រកាសបើកប៉ចំនួនថ្មីក្រមក្រមការក្រមបတ်បញ្ជារបស់កឹមសខានិយមអញ្ចឹងកឹមសខានិយមសំរាំងស៊ីនិយមអាក្បាលបុកអាអញដឹងទេវើយអញធ្វើអីទៀតធ្វើរអញមិនដឹងទេប៉ុន្តែឥឡូវហ្នឹងមីសវណ្ណារាចេញមកបើកប៉ថ្មចំនួនថ្មីអាខុំហើយមីសវណ្ណារាណាខុំអីដឹងច្បាស់ថាកូនចៅណាគេកូនចៅតាខាហាខុំអីកូនចៅតាស៊ីលេងគ្នាអញមិនដឹងទេវើយខ្ញុំគ្រប់គ្រងសម្ដេចម៉ណែតទេទៀនណាគ្រប់គ្រងណាគ្រប់គ្រងបើគ្រប់គ្រងម៉ណែតពាក់អាវណាក់ប៉ាជាជនភ្លាមអូនឡងឯងពាក់អាវណាក់ប៉ាជាជនហើយចូលឲ្យមកជួបបងនំទៅដាក់កាទៀវព្រើយួននោះនៅបលាបើក្លានមកហ្វ្រីកាទៀវអមចានអាសួស្តីឈីនីសាន់អីឃើញអាកូនធัวឃើញអាកូនធัวសំរាំងស៊ីមួយឌីលខ្មែរសរងកែបនឹងដងណាអីអានេះដោយម៉ាអាតកូនវិចបឹងអានេះឈ្មោះអីអីអីឡារីហ្នឹងហ្នឹងមួយហ្នឹងអីឡារីនេះបងប្អូនអីឡារីហ្នឹងគេឌីលអីណាសឹកខ្មែរស្រុកក្នុងស្រុកសឹងកែបក្នុងដង Hello How are you doing? Good Doing alright this morning? Yeah, it's good. So, 104. Give me 7, please. 2, 3, 4, 5. Alright, look at that. 7 ones. I don't even go better than that, Dave. Okay, thank you so much. Thank you, sir. You have a good one. Yeah, good. ឃើញអាអូនអីអាហ្នឹងឈ្មោះអីឡារីអាហ្នឹងឈ្មោះឡារីអញ្ចឹងពាក់អាវណាក់ប្រជាជនមិនសំខាន់ទេសំខាន់បេះដូងពិតអ្នកពាក់អាវលួចជួយអើអរគុណបាទខ្លះណាពាក់អាវពាក់អាវណាក់ប្រជាជនប៉ិនបេះដូងវាអីណាស្គយទេណាមានអញ្ចឹងដែរតាវាអត់សំខាន់លើអាវទេដូចឡងថាអញ្ចឹងសំខាន់លើបេះដូងពាក់អាវពាក់អាវអូនឯងឲ្យពាក់បងពាក់អាវអូនឯងទិញឲ្យមិនមែនបងស្រឡាញ់អូនទេបេះដូងបងឯនោះទេស្រឡាញ់នោះមិនឃើញថាពាក់អាវស្រីស្នេហ៍ឲ្យហីអាបេះដូងហ្នឹងវាយ៉ាងម៉េចមើលមិនដឹងទេបងប្អូនចាអូនឡងឯងពាក់មិនពាក់ហីទេតែសំខាន់បេះដូងវានៅចំណុចណាដល់ប៉ុណ្ណឹងទេខ្ញុំឃើញអាអីឡារីអាហ្នឹងកូនធัวរបស់រាំងស៊ីគេបានហូគេដៀលថ្មេះទៅអ្នកដែលអើសុផុនឡារីអរគុណសុផុនឡារីកូនធัวរបស់សំរាំងស៊ីអានេះវាទៅមកពីស្រុកខ្មែរវាចេញពីតារាខ្មែរណា
ban khlai te chi kon tho robos a on rot chao srok riang si nu lao mo nyei ai na mơ ngai mơ thau khmae no knong srok us ta kae knong ndong ha no knong ndong mơ mo lơ khoen ta a rong wong mot ndong na panang re ai mơ ngai to on ai kat chen pi kat chen pi ai re 7 he a la ni a 7 kat chen pi ai ai dia pa mat khmae no knong srok sot tang kae knong ndong អ្នក ដែល ចោះ ចូល ជាមួយ គណៈ បតិជន អ្នក ដែល យល់ ច្បាស់ ពី នយោបាយ របស់ គណៈ បតិជន អ្នក ដែល យល់ ច្បាស់ ពី គោល នយោបាយ របស់ គណៈ បតិជន ថ្នាក់ ដឹក នាំ គណៈ បតិជន ហើយ សត្វថា ឌៀល សត្វថា អង្កែប ក្នុង ដង គីង គក់ ដែរ អី ទេ ហើយ ឌៀល ខ្មែរ នៅ ក្នុង ស្រុក ថា អង្កែប ក្នុង ដង ប៉ះ ហើយ នឹង គីង គក់ លក់ តាម ស្រែង អរ៉ាង ស៊ី គេ ធ្វើ បតៃ តា ឯង ស្រែង ពី នាង មក នេះ ហើយ ឌៀល គេ ឌៀល ឯង មក ប៉ះ ហើយ ចេញ ពី ប្រភព នឹង មក ណា ហើយ មាន មក កើត នៅ អាមេរិក ឯង មាន con rang si yu hai mo na ai te mo bam rau ka thau rang si ai mo thoe ban kon thoe nang meung ngai khmae knong srok meung ngai khmae no krao prateh nak na dael tou bam rau kanak patichiechun nak na dael tou bam rau kon niyobai thnak dak nom sop thngai nang ai diel ke diel ai krob khnea tae ba oi ai mien kamnao chieng ke ot te ai kon ai kon thoe rang si mien pan ai oi leuh ke ot te a support lari a on ani Bara chom siet te ani nu rot chanh pi sok mo a lo tau diel khmae knong sok veng ha chom siet yom chong chak ve khmien te ni ni ang kon ni chok bo nu ke chipong kae kae nu khong dong ba ka kae nu khong dong pe dai nai khong dong meu ma lue ot dang tham nei pan na hai khoen mei ta ma chalah pan phaung wat nok nai khoen ta pan nai hai chang yei da ka ba ka ba ni ha hai diel to ឯងនឹងបានមកក្រៅស្រុកហ្នឹងឯងឃើញមាត់ដូនធំទលាយខ្លាំងណាស់ប្រប៉ិនមេឃប្រប៉ិនដីទៅប៉ុន្តែឯងកំពុងដើរលើផ្លូវខុសធ្ងន់ណាស់អូនឯងមកគាំទ្ររាំងស៊ីអាចោមសៀររត់ចោលស្រុកឯងវាទលំទលាយឯងទទួលស្គាល់ឯងទលំទលាយណាស់ប៉ុន្តែឯងគង់មានថ្ងៃអូនដឹងខ្លួនទេប៉ិនបងប្អូនអានេះវាជេរជេរតិចតិចហ្នឹងវាសុំទោសហើយចូលទៅស្រុកឲ្យបងប្អូនចាក់ណាស់មើលអាពួកជេរខ្លាំងហ្នឹងនៅយូរទេបានខ្លាយទីកូនធัวរាំងស៊ីហ្នឹងឯងគង់តែដឹងខ្លួនទេបងអើវាឌៀលម៉ែវាឌៀលអូវាហ្នឹងវាកើតចេញមកពី7មករាហ្នឹងតានេះនោះណាស្មានស្មានវាហ្នឹងមកកើតនៅអាមេរិកម៉ែវារត់ចូលស្រុកមកយកវាមកកើតអានេះវាទៅមកហើយបងវាបានខ្លាយទៅជាតារានៅក្នុងស្រុកខ្មែរហ្នឹងវារៀនសូត្រនៅក្នុងស្រុកខ្មែរហ្នឹងវាកើតចេញពីទឹកកាម7មករាម៉ែវាតួអូវាកើតវាមកហ្នឹង7មករាដោយសារ7មករាហ្នឹងឥឡូវវាមកឌៀល7មករាវាមកបច្ឆាំង7មករាអន្តារីណាវត្តវេណាបងលីហុងឯងមើលមុខវាឌៀលបងលីហុងឯងកែក្នុងដងមានខ្ញុំអ្នកឌៀលទេកែក្នុងដងណាកែក្នុងដងនៅបានត្រូវភ្លៀងត្រូវអីមកឃើញពលឺថ្ងៃកតតយំហៅឆ្លងឆ្លើយគ្នាដល់ពេលអង្កែក្នុងឆ្នាំចប់បដោយយើងបានថាឯងចត់គណៈបតិជនចត់ណាក់ដឹកនាំសពថ្ងៃជាមេផ្ដាច់ការជានេះជានោះដែរឯងចោតប្រកាន់ហ្នឹងអារៀងស៊ីក៏ធ្លាប់ទៅបំរើមេផ្ដាច់ការនោះដែរលក់ក្បាលឲ្យគណៈបកប្រជាជនណាអារៀងស៊ីណាហ្នឹងលក់ក្បាលជាងគេមកអូធោះឯងហ្នឹងអាសុផុនឡារីឯងមិនជឿឲ្យសួរអារៀងស៊ីអូធោះឯងហ្នឹងមើលឲ្យសួរមើលអូរៀងស៊ីធ្លាប់លក់ក្បាលឲ្យកសែណត់ឲ្យសួរត្រង់យកឯងមើលអារៀងស៊ីឆ្លើយមិន50បូក1អារៀងស៊ីលក់ក្បាលសុទ្ធអូនកាលពីវាមានតួនាទីវាមានអំណាចនៅក្នុងស្រុកវាជាមន្ត្រីរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុមានតួនាទីមានអំណាចវាស្រេចថាសន្តិភាពណាស្រុកយើងសានត្រានហើយចេញពីមាត់អរៀងស៊ីតែឥឡូវនេះវាអត់តួនាទីវារត់ចោលស្រុកវារត់ពីរត់គេចពីប្រព័ន្ធច្បាប់វាថាគ្មានសន្តិភាពផ្ដាច់ការអីណាកុំមុនីសឆាយវាចោតប៉ិនពេលវាចោតចឹងបងប្អូនអរៀងស៊ីសពថ្ងៃណាអាសកុនឡារីអូអូធោហើយអរៀងស៊ីហ្នឹងពេលដែលវាស្រែកចឹងវាថាគ្មានសន្តិភាពគ្មានការអភិវឌ្ឍរបបផ្ដាច់ការកុម្មុយនីអីចឹងប៉ុន្តែស្អែកស្អែកហ្នឹងភ្លឺឡើងនៅស្រុកខ្មែរហ្នឹងតែសែនថាអរៀងស៊ីចូលមកអញឲ្យទួនទីហើយមើលអរៀងស៊ីបោលចូលទៅដល់ព្រមថាល្អព្រមមកហើយចឹងគាត់តែជឿណាអូឯងមកចឹងអូធោចឹងមកអញវិញអញឲ្យស្ពៃមកអូធោចឹងហ៎អាសកុនឡារីអាសួស្តីអូនជុំសោកសួស្តីគ្រីសួស្តីបងគុយសវណ្ណាជួនណៃបែរនឹងចាសកុនឡារីអា
cũng điều khmer mà bây giờ anh cần trên pin pel á anh quá à anh cần trên mobi anh giảm pel anh chăng hãy mỗi tiếng đi lại top chun mình nghe cái lẽ cả nát lâu chụp phun ok còn khó khăn à xin nát đây sẽ làm gì hù vì lẽ cả nát nâng kỳ xua tha côi nâng miên vẹt khai phần nâng cổ miên tiệm miên đầy miên lan miên kỳ rô xí máu nè phần bóng hiện hiện tha miên làm bơ bốc lùi nó không côi tại miên nó ở đây bê khắc kỳ rô xí kỳ tinh luộn đây chia ta lâu ơi là khơi kỳ miên lan miên đầy miên tiệm chạy tham phơ bông lúi à anh khơi nhà lô phai bằng nát cột miên một trầy ná cột miên lan cột miên đầy ná năng phơ bông lúi này thì phần rô xì hãy mà ôn anh tự đo cho bốn năng á bọt chè hô xì bong phùng riêng ở rô xì sát bằng năng cọc bố bằng năng khám mây bằng năng xú rô xì phót lê nâu cho bốn công tôi cho nên kế phần rô xì luôn anh hãy bao mình chè rô xì bong phùng riêng ไอ้เป้ละบ้านตะเธอกาหมวยญี่ปุ่นเนาะหาวบองเต้าบอนี่ก็เต้าขนาดแหละเออละกันนะโอนลั่นเราญี่ปุ่นนะกีโรซีตาวีดีโอกระดาษใสนั่งโยนลุยมอไอ้กีออปปะกันเนี่ยจนเจอญี่ปุ่นสะอาดกาลนะกีมือจราจรรถจะลอยละกันนะตุ่มเละดาวจ่อดอกครวนเจงพี่นโยบายตัวโรซี่เรื่องกระดาษใส่ญี่ปุ่นดอกบ้านไอ้ตัวดาวตัวมวยแหลกนายกรุบตึกมั้งเนี่ยเราจะได้ป่ะเมื่อมันไตรเราสถาบันรอดมีมวยหนึ่งมวยบัดนี้บัดปีศาจขนมกาจ่ายเวงหนึ่งตุ๊กตาประทายเราบัดกุ๊กกัดอย่างไม่บ้านเชียงมาเนี่ยมาเนี่ยจะมีนแลนจิกขนมกำไลรอบเงินรอบแซนดอลลาร์หายอย่างไรที่นั่นคือมีนเตะวิลาทอมสกัมสกายกำไลรอบเงินดอลลาร์เนี่ยคลาสเตอร์นั่นคือแถวมีนได้รูปสภาตารวมเต็มแต่รูปไฮไกลเหมือนไอ้ไอ้เกมเมนเกมเมนลานเกมเมนเจ้าเกมเมนได้เกมเมนเจ้าทำไฮไกลการตรงสกัดไอ้เหรอเนี่ยเนี่ยบองลีฮองวันก็เมนลานก่อนเมนโรงจะคอมดีก่อนเมนเธอการ์ดนะก็ตกปุ๊บลุยไอ้เจ๊กี่คอมโรซี่มาอ่ะจังหวะบองเอาอยู่บอลอ่ะโอนไอ้สัตว์ปนนั่งทอดหรือกระดาษใส่เอาอยู่ปุ๊บเนาะบานลุยรอมอบ้านมอนไอ้ดาตัวมวยอะไฮวันนาเราจะปนโดยเคลียร์นั่งอะกรุบตึกมองปันบานใบกับเพลย์โยกับเพลย์ทุ่มเตาดาตัวมาเรื่องพ่อดาสกุลและกันน้ำลงกี่คอมเมียนเฮยแต่ขยมดังก่อนเมียนอะคลาเวียสร้างอำเภอปุกลุยได้บ้านเมียนเมียนอัดเลยยังน้อยยังไอ้หลุมโม่ไปหลุมโม่ดอลเปลบมราจีดสมบัติรองครับเตาออลูกาเราจะลองการที่จะยากูงบปูอาปูอาปูลุยย้อมย้อมมันคลายคาเลยเมียเราเปิดปูลุยสะอาดปนน้าจะปนนั่งโยมอ่ะทอดถึงกระดาษใส่เนี่ยปนอะไรพวกนั้นสะอาดนี่สะอาดสะอาดดังประมาณเอ็ดดิสเลยนี่ไงมุนทอดอาสีนเมากระดมใช้โดยเรื่องนี้เจ้โคตรบูนปราบจ้ะพี่ผู้ท้าฝรั่งไทยรถโดยเชี่ยวเหมือนจ้างประมาณตีก็บรรทัดเจ้าหนึ่งเย้ยจังนักนโยบายอเมริกนี่เพียกคายฉันเหรอมันเกเมียนมุกระบอกเกเรโรซีนี่โรซีนู่เกเมียนคอมเมดี้เกเมียนห้างเขวเกเมียนคลับรอมอะไรตู่ใบขนมเนียงเกเชี่ยวเหมือนไตรจักรเกมันโอเทียเขาตามจะบักมันอายจะช่วยบ้านในใต้ฝุ่นป้วนโกนเกขมุ้ยเกปอนเกเรโรซีน่ะเนาะโมนายจองเมียนจองบ้านแกคมรู้แกเราโชว์จันแลนแกเจ้าโมนายจันแลนเมียนสู้ท่าแรงซีให้ได้บ่าแรงซีเมียนนะโมนายเนี่ยก็ท่าแรงซีกรอโมนายเจ้าเต้ามนตรีรบรถท่าบ้านสแตมเปอร์ปุ๊กลุยเติมเมียนเตียงเมียนลานเมียนไอเจ้าแรงซีแบบเมียนเตียงวิอาพิจวนได้เนี่ยอันนั้นเวลาเปอร์ปุ๊กลุยได้โดยสร้างมอนไอ้เคยอารังซีสร้างอำเภอปุกลุยนกขนมปะนกขนมกรมดาริสรอมสมบัติบอกลุเนลกาประมูลลุยซันทีวีโดยสร้างเคยอาเมร์บอลมอนไอ้เบียบบอกปะ
វាធ្វើអំពើពុករលួយលើគ្នាឯងចោលប្រកាន់ទៅមន្ត្រីរដ្ឋាភិបាលដោយអរាងស៊ីទាំងអស់មិនអញ្ចឹងទេវាមានបងមិនប្រកែកថាអត់ទេមានតែមានតែទាំងអស់ទេបើពុករលួយទាំងអស់ប្រទេសហ្នឹងវាដួលយូរហើយតែសពថ្ងៃនេះប្រាក់ខែវិលីភេអមគ្រូមានប្រាក់ខែមន្ត្រីរាជការបើកសាពីអតីតមុនបើកតាមួយខែនៅក្នុងមួយខែបើក2ដងពីអតីតបើកម្ដងហើយមានតែខ្វះតែអីណាបងអូនទៅរកចំនួនពន្ធដោយសារពន្ធដារដោយសារគួយអញ្ចឹងបងអូនស្រីញ៉ឡែនបងផ្ដល់យោបល់មួយថាស្អាតប៉ុណ្ណឹងថតរឿងជប៉ុនលុយកាក់និងប្រាក់ខែរបស់គាត់យ៉ាងម៉េចបានឈាមមានបានដល់ថ្នាក់នេះបើសិនជាអាចចែករំលែកបទពិសោធន៍ទាំងនោះមកកម្មវិធីពលរដ្ឋអញ្ចឹងគេមិនចោមទៀតដោយអារ៉ាងស៊ីណាលុយសាន់ TV ចិត្ត1លានដុល្លារយកទៅអាសាបងអ្ហ1លានដុល្លារនៅក្នុងក្រុមប្រឆាំងបើសិនយកអា1លានដុល្លារទៅរស់ស៊ីមកដល់ថ្នាក់សពថ្ងៃនេះមិនទៅដើររីបោកប្រាក់សំរាប់គេទេអាលុយ9វិជ្ជា30ម៉ឺនលុយសាន់ TV ចិត្ត1លានលុយលក់នាឡិកាប្រហែលយកអាលុយហ្នឹងប្រមូលបានយកទៅរស់ស៊ីបើក company បើក្រុមចាក់អីមួយតែអត់ទេយកទៅចែកគ្នាចៃជ្រះបោកប្រាស់គេខ្ចាត់ខ្ចាយអស់ដល់ឲ្យមកចំណែនគេហ៎មកចំណែនគេមានឯងទៅស្ដីបន្ទោសមេមានឯងអារាំងស៊ីហ្នឹងមានកំណត់មិនកើតចោលបិសទៀតទៅវាអស់